មរឿងគេតួនទៅគេហៅថាស្ទៀវយុវជនសម័យ 2K24 កឡុកកឡុកឲ្យពេញទីក្រុងណាអង្គវេទិកាទាំងមូលតាមពិតទៅនោះគ្រាន់តែជាការប្រើប្រាស់ស្ទាយបន្ថែមទៅលើខ្លឹមសារជាពិសេសគឺភាពក្លាហានរបស់បងប្អូននៅក្នុងការបង្ហាញសមត្ថភាពនៅក្នុងវេទិកានិយាយជាសាធារណៈក៏ដូចជាជជែកដេញដោលតែប៉ុណ្ណោះដែលយើងឃើញថាផ្ទុះការវែកញែកជាច្រើននៅលើបណ្ដាញសង្គម Social Media Platform ជាពិសេស Facebook ជាមួយនឹង TikTok ផងដែរតាក់ទងជាមួយនឹង Blue Accent ឬក៏តុងសាលាខៀវជាដើមជំរាបសួរអ្នកខ្ញុំឈ្មោះអុយបេរជនាបច្ចុប្បន្នគឺជានិស្សិតឆ្នាំទី1នៃមហាវិទ្យាល័យហេរ៉ាញ់វត្ថុនិងធនាគារនៅសាកលវិទ្យាល័យបាធីអន្តរជាតិហើយថ្ងៃនេះពិតជាមានអារម្មណ៍ថាសប្បាយរីករាយខ្លាំងមែនទែនដែលបានឡើងមកបង្ហាញតាក់ទងជាមួយនឹងប្រធានបទមួយដែលយើងឃើញថាមានការវែកញែកចំនួន2ក្រុមធំធំដែលយើងបានមើលឃើញទី1គឺផ្នែកវិជ្ជមានដែលពួកគាត់គឺពិតជាសរសើរកោតសរសើរចំពោះបងប្អូនដែលនៅក្មេងទេពេលខ្លះគាត់នៅថ្នាក់ទី6នៅថ្នាក់ទី8នៅថ្នាក់ទី10ទេតែគាត់អាចមានសមត្ថភាពអាចឡើងមកនិយាយនៅលើឆាកបង្ហាញប្រធានបទនានាបង្ហាញពីមតិយោបល់របស់ពួកគាត់ដែលចេញពីការស្រាវជ្រាវអញ្ចឹងវាធ្វើឲ្យមហាជនក៏ដូចជាទស្សនិកជនទាំងអស់គាត់មានការកោតសរសើរក៏ដូចជានៅតែលើកទឹកចិត្តពួកគាត់បន្ថែមឲ្យបន្តនៅសកម្មភាពដែលល្អល្អបែបនេះក៏ប៉ុន្តែផ្ទុយទៅវិញបែរជាមានមតិមួយចំនួនធំមួយទៀតដែលគាត់បញ្ចេញនៅមតិរបស់ខ្លួនឯងតាមបែបអវិជ្ជមានហើយពេលខ្លះអាចឈានចូលរហូតដល់ការវាយប្រហារទៅលើបុគ្គលតាក់ទងជាមួយនឹងពួកគាត់ដែលជាក្មេងតូចតូចថែមទៀតផងទស្សនវិជ្ជាទាំងអស់នោះនាងខ្ញុំពិតជាមានអារម្មណ៍ថាសោកស្ដាយមែនទែនហើយវាហាក់បីដូចជាប៉ះពាល់អារម្មណ៍ខ្លាំងចំពោះបងប្អូនដែលយើងមើលឃើញទៅពួកគាត់ត្រឹមតែជាថ្នាក់ទី6ឬក៏ថ្នាក់ទី8ឯងយើងដឹងហើយថាដំណើរបើនយោជឬក៏ភាពជោគជ័យទាំងអស់ក៏អត់អាចរំលងនៅជំហានទី1ដូចគ្នាអញ្ចឹងនាងខ្ញុំមានតែការសុំឱកាសទុកពេលវេលាឲ្យពួកគាត់មានការកែខ្លួនដោះខាត់សមត្ថភាពខ្លួនឯងបន្ថែមនិងបញ្ចេញជាមតិដែលល្អល្អដើម្បីឲ្យពួកគាត់យកទៅខ្លាយទៅជាដំបូងមាននិងបង្កើតជាកម្លាំងទឹកចិត្តឲ្យពួកគាត់បន្តនៅសកម្មភាពនោះបន្ថែមទៀតហើយចំពោះបងប្អូនដែលជាអ្នកប្រកួតវិញសម្រាប់បងគឺជាអាចថាជាអតីតអ្នកចូលរួមប្រកួតកម្មវិធីជជែកដេញដោលទាំងនៅក្នុងសាលានិងថ្នាក់ជាតិហើយបច្ចុប្បន្ននេះក៏ជាគ្រូបង្វឹកហើយក៏ដូចជាគណៈកម្មការដាក់ពិន្ទុមួយរូបដែលតែងតែសម្លឹងមើលឃើញនៅសមត្ថភាពរបស់បងៗតាំងពីដើមមកដូចគ្នាអញ្ចឹងបងឃើញថាបងៗសុទ្ធតែមាននៅដងមួយដែលគេហៅថាទេពកោសលមួយហើយតែគ្រាន់ថាយើងទៀមទាពេលវេលាមួយដើម្បីអាចដោះខាត់សមត្ថភាពខ្លួនឯងបន្ថែមទៀតអញ្ចឹងហើយបានយើងមានការសិក្សាពេញមួយជីវិតដែរគឺយើងត្រូវតែរៀនទទួលយកមតិយោបល់បន្ថែមដូចគ្នានេះដែរជាសំណុំពរពីនាងខ្ញុំផ្ទាល់ទៅកាន់ទស្សនិកជនសូមឲ្យបងបងទាំងអស់គ្នាបញ្ចេញមតិនៅក្នុងក្រមសីលធម៌បញ្ចេញមតិដើម្បីក្នុងការលើកកម្ពស់ក៏ដូចជាកែប្រែនៅចំណុចខ្វះខាតរបស់បងប្អូនក្នុងនាមយើងជាមនុស្សធំដើម្បីអាចឲ្យគ្នានឹងដោះខាត់សមត្ថភាពខ្លួនឯងបន្ថែមទៀតហើយជាពិសេសសម្រាប់បងប្អូនផ្ទាល់តែម្ដងកុំបារម្ភយើងនៅទីនេះជាមួយនឹងសាលាបាធីអន្តរជាតិរបស់យើងនៅតែបន្តដោះខាត់សមត្ថភាពខ្លួនឯងដោយផ្ដល់នូវយោបល់ល្អល្អចាប់តាំងពីថ្នាក់ទី6ទី8រហូតដល់ថ្នាក់ទី10ហើយជាពិសេសថែមទៀតនោះនៅពេលដែលបងប្អូនចាប់ទី10ឈានចូលដល់ជីវិតមហាវិទ្យាល័យក៏មិនបារម្ភដែរសាកលវិទ្យាល័យ
លធិអន្តរជាតិគឺនៅតែបង្កើតកម្មវិធីផ្សេងផ្សេងបន្ថែមទៅលើកម្មវិធីសិក្សាគោជាពិសេសគឺ debate និងផ្ទាល់តែម្ដងដែលនៅតែមានគ្រូក្នុងការបង្វឹកបង្ហាត់នៅជំនាញរបស់យើងបន្ថែមទៀតក៏ព្រោះថាជំនាញនេះគឺពិតជាជំនាញមួយដែលល្អដែលរាប់ចូលទៅក្នុងជំនាញទន់អាចប្រើប្រាស់នៅក្នុងជីវិតជីវភាពរបស់យើងប្រចាំថ្ងៃនៅក្នុងសង្គមជាតិក៏ដូចជានៅក្នុងការងារផងដែរអញ្ចឹងនាងខ្ញុំមានតែប៉ុណ្្នឹងទេសូមជូនពរឲ្យបងប្អូននៅតែបន្តទឹកចិត្តស្រឡាញ់នៅក្នុងការចូលរួមវិស័យប្រកួតទាំងនយោបាយជាសាធារណៈក៏ដូចជាជជែកដេញដោលហើយនៅតែដោះខាត់សមត្ថភាពខ្លួនឯងយកពាក្យដែរគេព្រៀងបដៅឬក៏ទូមានទាំងអស់នោះជាកម្លាំងចិត្តដើម្បីដោះខាត់សមត្ថភាពខ្លួនឯងជាសសរទ្រូងសម្រាប់ប្រទេសជាតិចាសសូមអរគុណBelty International University, the future of global leaders.